លោកឈៀមឆានីកើតនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ1965នៅស្រុកព្រៃឈរខេត្តកំពង់ចាមលោកបានជាប់ជាតំណាងរាស្ត្របីអាណត្តបានចាប់ផ្ដើមជាអ្នកតំណាងរាស្ត្រមណ្ឌលកំពង់ចាមនៃគណៈបក្សសមរង្ស៊ីលោកបានរៀបការមានគ្រួសារនិងមានកូនស្រី3នាក់លោកបានបញ្ចប់ការសិក្សាត្រឹមមធ្យមសិក្សាកម្រិតទី2ឬបាក់ឌុបនៅវិទ្យាល័យតាសុកនៅស្រុកកំណើតហើយធ្លាប់រៀនវគ្គហ្វឹកហ្វឺនយោធាអភិវឌ្ឍជំនាញបត់សិទ្ធិមនុ
ឆ្នាំ1994ដល់ឆ្នាំ1996លោកឈៀមចាន់នីត្រូវតុលាការយោធាកាត់ឲ្យចប់ពន្ធនាគារចំនួន7ឆ្នាំកាលពីឆ្នាំ2005ក្រោមបទចោតលួចបង្កើតកងទ័ពខុសច្បាប់បំរើអរដ្ឋាភិបាលស្រមោលដែលគណៈបកសំរងស៊ីបង្កើតឡើងដោយយកគំរូតាមគណៈប្រជាឆាំងនៅប្រទេសអង់គ្លេសនិងនៅអូស្ត្រាលីនៅក្នុងរដ្ឋាភិបាលស្រមោលនោះលោកឈៀមចាន់នី ត្រូវគណៈបកដាក់ឲ្យកាន់តួនាទីជាអ្នកដឹកនាំក្រសួងនៃពាក់ព័ន្ធនិងកិច្ចការយោធានិងសន្តិសុខការនាំលោកត្រូវឃុំខ្លួននៅពន្ធនាគារយោធាដែលមានអ្នកទោសកម្រិតធ្ងន់បំផុតគឺតាម៉ុកនៃរបបខ្មែរក្រហមនៅទីនោះដែរប៉ុន្តែលោកឈៀមចាន់នីបានទទួលការប្រទានលើកលែងទោសពីប្រាំហាក់សាត់ហើយដោះលែងឲ្យមានសេរីភាពវិញកាលពីថ្ងៃទី6ខែកុម្ភៈឆ្នាំ2006ពោលគឺបានទទួលទោសចំនួន1ឆ្នាំ3ថ្ងៃការនៅបំពេញតួនាទីជាអ្នកដំ
ដីធ្លីដែលកើតមានទំនាស់ដោយសារតិការចូលទៅអភិវឌ្ឍរបស់ក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចជាមួយគ្នានេះលោកឈៀមចាន់នីក៏យកចិត្តទុកដាក់ចំពោះបញ្ហាព្រំដែននៅក្នុងខេត្តដែលលោកឈរឈ្មោះនិងបានដឹកនាំពលរដ្ឋចុះទៅពិនិត្យព្រំដែនជាញឹកញាប់នៅក្នុងកិច្ចប្រជុំសភាមួយកាលពីខែកុម្ភៈឆ្នាំ2017គឺនៅប្រមាណខែនៅមុនពេលឯកណបក្សសង្គ្រោះជាតិត្រូវបានរំលាយចោលលោកឈៀមចាន់នីត្រូវបានចោទសួរមន្ត្រីរដ្
ដែលធ្វើឲ្យមានការកាប់បំផ្លាញព្រៃឈើនិងទំនាស់ដីធ្លី នេះជាចំណុចខ្វះខាតរបស់រដ្ឋាភិបាលមិនមែនមានរៀបចំទេលោករៀបចំបបឋានរបស់លោកថាឲ្យទៅពិនិត្យមើលដីក្នុងមុននឹងឲ្យទៅតាមប្រជាមានប៉ះដីដល់ស្រុកទេដីប្រជាពលរដ្ឋទេមករៀបខាតថាអត់ទេដល់ទៅចាប់តាមប្រគល់វឹកដូចយើងនៅខាងសន្ទុកអីចឹងខ្ញុំចំគ្នាគឺទៅធ្វើបីបួនដប់ឆ្នាំប្រាំដប់ឆ្នាំហើយជួនកាលអីចឹងជាកិច្ចទៅបានចំណុចអស់ហ្នឹងខ្ញុំគិតថាមិនមែនទាំងអស់ទេនឹងរដ្ឋាភិបាលលោករៀបចំណ
Look mean to need tea looks some new, reach out soon and by the tap and knack, I loom all. For you now, I mean part project put prakaps and rap chip, nung puller one. So rap look some lazy wing, look at anta. Look no man complete with that paper about Cheam Channy lie, nung ta. So my chicken up pass and crew chip. No one thought with that paper about look. គឺយើងយកគំរូតាមគាត់គឺយើងត្រូវតែរក្សាចំហឲ្យរឹងមាំឲ្យឲ្យច្បាស់លាស់ឲ្យស្មោះត្រង់មិនត្រូវចោះចាញ់មិនត្រូវចោះញោមជនប្រជាណាដែលចេះតែមិនមែនតែធ្វើបាបឲ្យយើងទេគឺធ្វើបាបប្រជារាស្ត្រទាំងមូលគាត់តែធ្វើបាបយើងហ្នឹងគឺពីពលយើងចេញមុខការពារប្រជារាស្ត្រធ្វើបាបយើងបុណ្យគេខាងជាងគេ ប៉ុន្តែប្រជារាស្ត្រខ្មែរបបប្រមួយលានអ្នកហ្នឹងគឺជាអ្នករងគ្រោះជនរងគ្រោះនៃអំណាចអប្រជាដែលយើងត្រូវតែជំរុញឲ្យមានការផ្លាស់ប្ដូរបាទលោកឈៀមចាន់នេះត្រូវបានចាត់ទុកថាជាអ្នកនយោបាយដែលមិនចុះញោមនិងបានភ្លក់ស្ទើរគ្រប់រសជាតិនៃជីវិតជាអ្នកនយោបាយប្រជានៅកម្ពុជាក្នុងនោះគឺលោកធ្លាប់ជាប់គុកនិងធ្លាប់រត់ចោលស្រុកលោកបានទទួលមរណភាពកាលពីម៉ោង នៅគេហដ្ឋានរបស់លោកនៅក្នុងខណ្ឌសែនសុខរាជធានីភ្នំពេញបច្ចុប្បន្នសពរបស់លោកឈៀមនេះត្រូវបានសាច់ញាតិតម្កល់ធ្វើបុណ្យចំនួន3ថ្ងៃនៅគេហដ្ឋាននៃសពនៅក្នុងភូមិភ្នំពេញថ្មីសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញ